អ្នកនរគ្នាសួស្តីមួយបងថ្ងៃនេះដូចមានអារម្មណ៍ថាដូចវល់ទៅចង់ធ្វើអីវាខ្ជិលមានមួយមួយនៅមានអារម្មណ៍យ៉ាងនិយាយទៅល្វើយដាប់ហើយអត់ខ្ជិលអត់ចង់ធ្វើអីអស់កម្លាំងប៉ុន្តែដោយសារតែយើងត្រូវមានវិន័យបើយើងអត់មានវិន័យទេយើងអាចធ្វើការអីបានទេអញ្ចឹងខ្ញុំតាំងចិត្តថាត្រូវ upload វីដេអូចូលនៅក្នុង YouTube មួយថ្ងៃឲ្យបានមួយអញ្ចឹងអត់មាន content អីមិនដឹងធ្វើអីក៏ថតវីដេអូនិយាយលេងជាមួយមួយមួយហត់ដូចធ្វើអីមានដាក់មួយមួយណាមានអារម្មណ៍យ៉ាងខ្លះយ៉ាដូចខ្ជិលថ្ងៃខ្លះមានអារម្មណ៍ខ្ជិលហ្មងខ្ជិលហត់ហើយអត់ចង់ធ្វើអីហ្មងទាំងអីវ៉ាន់មានគេកំមកមានមួយហ្មងមួយដេកចង់ដេកតែដេកដេកថ្មនឹងអត់ចេះដេកទៅនេះអត់សុខមានតែនិយាយគ្នាលេងព្រោះអីអានេះខ្ញុំផុសក្នុង YouTube ទេហើយក៏ខ្ញុំសាកល្បងព្យាយាមធ្វើ YouTube តែមើល YouTube ខ្ញុំផុសវីដេអូ3ខែវាស្មើនឹង700វីដេអូតែមើលវីដេអូខ្ញុំធ្វើតើវាឡើងយូរអត់ដោយសារអីយើងគេថាយើងធ្វើរៀលដោយសារអីយើងនេះគឺការស្លៀកពាក់ការរស់នៅរបស់ខ្ញុំមិនគឺខ្ញុំរៀលហ្មងខ្ញុំអត់ព្យាយាមសម្ដែងដោយសារអីការសម្ដែងយើងសម្ដែងបានតែមួយភ្លឺយើងហត់យើងអស់កម្លាំងអញ្ចឹងយើងធ្វើអ្វីដែលជារៀលការងារប្រចាំថ្ងៃរបស់យើងអញ្ចឹងយើងអាចមានកម្លាំងបើស្អីយើងព្យាយាមធ្វើទាំងវាមិនមែនជាការពិតយើងព្យាយាមសម្ដែងអញ្ចឹងយើងធ្វើឆាប់ហត់អញ្ចឹងបាន concept វីដេអូក្នុង YouTube របស់ខ្ញុំគឺអ្វីដែលខ្ញុំធ្វើបង្ហាញក្នុងវីដេអូហ្នឹងគឺជារឿងពិតរៀលគ្មានសម្ដែងគ្មានស្អីទេសក់មិនសិតកអាវវីដេអូថតក៏គ្មានពលឺគ្មានអីច្បាស់ដែរឃើញវីដេអូឯងខ្មាំងខ្មៅព្រាលវាហ្នឹងគឺរៀលហ្មងការងារលក់ដូររកស៊ីពួកអីរកស៊ីវាថាពិបាកក៏ថាបានថាស្រួលក៏ថាបានវាម្យ៉ាងអ្នកជំនាញអ្នកធ្វើការយើងធ្វើការយើងមានពេលសាចិត្តម្នាក់តែយើងរកស៊ីអត់មានពេលទេសាចិត្តថ្ងៃណាក៏ជាថ្ងៃធ្វើការដែរគ្រាន់ថាយើងអត់មានមេធ្វើការយើងមានមេយើងមានប្រាក់ខែរកស៊ីវាមានខាតវាមានចំណេញរកខ្លះក៏ចំណេញថ្ងៃខ្លះក៏ខាតតែថ្ងៃខ្លះក៏លក់ដាច់ថ្ងៃខ្លះក៏លក់មិនដាច់ដូចគ្នានឹងអ្នកធ្វើការថ្ងៃណាធ្វើការថ្ងៃណាក៏ខ្លះក៏សប្បាយចិត្តថ្ងៃខ្លះក៏ពិបាក stress នឹងការងារហ្នឹងទៅវាម្យ៉ាងម្នាក់សំខាន់លើគោលដៅជីវិតរបស់មនុស្សម្នាក់ៗគាត់ជ្រើសរើសគាត់គិតថាធ្វើការគាត់នៅសុខស្រួលគាត់ធ្វើការអ្នករកស៊ីគាត់គិតថារកស៊ីទៅវាស្រួលជាងមានក្តីសុខរបស់គាត់គាត់នឹងរកស៊ីទៅលក់ដូរតាមសមត្ថភាពចំណេះជំនាញរបស់យើងម្នាក់ៗរៀងខ្លួនមានតែប៉ុណ្្នឹងឯងហើយគាត់ថាបើយើងមានគោលដៅយើងធ្វើវាអត់សូវហត់ដែរយើងមានគោលដៅដូចខ្ញុំអញ្ចឹងមុខរបរហ្នឹងគឺខ្ញុំស្រឡាញ់វាហើយខ្ញុំចង់ឲ្យវារស់បានយូរមានន័យថាតពីខ្ញុំទៅសល់ដល់កូនចេញពីកូនទៅអាចដល់ចៅយើងទៀតអញ្ចឹងណាស្នងតំណែងអញ្ចឹងហើយក៏យើងធ្វើវាអត់ទៅហត់ទៅអស់ម្យ៉ាងអីទេតែថ្ងៃនេះវាមានអារម្មណ៍ថាងុយដេកទុំដែរទុំជើងអត់ចង់ធ្វើអីអញ្ចឹងក៏យើងធ្វើអីទៅថ្ងៃនេះមួយកំងសាប៊ូពីរកេះហើយទឹកអប់ទឹកអីតិចតួចតែតន់បានរៀបឲ្យហ្នឹងនៅយើងនៅលេងសិនទៅចាប់ថ្ងៃយើងដាក់ឲ្យពួកគេឲ្យដាក់ពេលថ្ងៃហើយយើងពេលអើយប៉ុណ្ណឹងឯងបើសិនជាចង់ចែកលេខ ហ្នឹងហើយខ្ញុំចង់និយាយតាក់ទងទៅនឹងការស៊ីគឺសំខាន់ជាងគេថ្លៃដើមបើថាយើងលក់ឲ្យបានធ្វើម៉េចយើងទិញឲ្យបានធូរទិញឲ្យបានតម្លៃល្អហើយយើងបានយើងលក់ទៅដល់ម៉ួយយើងគាត់បានទិញបានតម្លៃល្អតម្លៃគាត់ធូរថ្លៃល្អហើយឲ្យបានមានគុណភាពអញ្ចឹងហើយទំនិញផ្សំនឹងតម្លៃកុំទំនិញថ្លៃដែលគុណភាពអន់អញ្ចឹងយើងព្យាយាមរកអីវ៉ាន់ណាដែលមានតម្លៃសមរម្យល្អហើយតម្លៃដើមចេញពីរោងចក្រផ្ទាល់មកអាហ្នឹងយើងយកមកលក់ឲ្យម៉ួយយើងក៏គាត់បានប្រើក៏គាត់បានទិញនៅតម្លៃសមរម្យជាមួយនឹងផលិតផលហ្នឹងគឺតែប៉ុណ្្នឹងឯងមានតែប៉ុណ្្នឹងថ្ងៃនេះចេញពីនេះឡើយទៅដេកឡើយអស់ឡើងធុញ stress ក្បាលអត់ចង់ធ្វើអីចូលសម្រាប់អឺខ្ញុំនិយាយដឹងមួយដេកគាត់ថាយើងធ្វើទៅហើយសង្ឃឹមថា YouTube នេះអាចនឹងមានអ្នកមើល10 view ខ្ញុំអត់ខ្វល់ view បានមើលមកគាត់ថាខ្ញុំចេះ upload នៅ YouTube ពួកឯងខ្ញុំធ្វើជា original content original ណែនវាមិនងាយបានលុយមួយឆ្នាំពីរឆ្នាំដឹងគ្រប់ subscriber ក្រុមហ៊ុន YouTube ឲ្យយើង set up ដាក់ពាណិជ្ជកម្មមកលុយបានអត់តែទោះជាណាខ្ញុំនឹងធ្វើពួកឯងឆ្នាំ2026ហើយយើងគិតអីយើងចង់ធ្វើអីយើងសម្រេចចិត្តធ្វើវាទៅបានក៏វាជាបទពិសោធន៍ពួកឯងខ្ញុំធ្លាប់ធ្វើវីដេអូកាលពីឆ្នាំ2020ជំនាន់ Covid ខ្ញុំធ្វើឡើង2ឆ្នាំហើយអត់មានបានលទ្ធផលអីទេអានេះឥឡូវខ្ញុំចាប់ផ្ដើមធ្វើវាភាសាទៀតខ្ញុំចាប់ផ្ដើមធ្វើវាភាសាទៀតតែខ្ញុំ focus លើ YouTube ពេលឆ្នាំ2020 Covid នោះខ្ញុំធ្វើដាក់ TikTok ទៅច្រើន TikTok ខ្ញុំមានអ្នក follow ដែលទឹកដៃដែលគេស្គាល់ខ្ញុំហ្មងមាន 130k ជាងហើយ 140k ខ្ញុំមានអ្នក follow ខ្ញុំ 140k តែឥឡូវ TikTok ហ្នឹងវាចេះតែខូចខ្ញុំក៏លែងទៅធ្វើដែរតែក៏គ្មានអ្នកស្គាល់ខ្ញុំដែរឮតែសំឡេងតែអត់ដឹងថាខ្ញុំនឹងពីណាគេមាន 140k ហើយអ្នកយកសំឡេងខ្ញុំទៅលេងតហ្នឹងមានច្រើនណាតែគាត់តែគេអត់ដឹងថាខ្ញុំពីណាគេឥឡូវខ្ញុំលេងតាម YouTube ម្ដងមានអ្នកដឹងក៏មិនដឹងក៏មិនដឹងប៉ុន្តែ YouTube វាមិនសូវឡើងខ្លាំងឡើងឲ្យតែបាន 50k 100k ហ្នឹងគុណចែកតែមើលខ្ញុំនឹងព្យាយាមរកគំនិតថ្មី content ថ្មីសង្ឃឹមថាអាចនឹងមានអ្នក follow ច្រើនមានអ្នក subscribe channel YouTube ខ្ញុំបានច្រើនហើយពេលវាឡើងយូរខ្ញុំនឹងព្យាយាមរកគំនិតថ្មីដើម្បីចែករំលែកជាបទពិសោធន៍អ្វីដែលល្អៗជូន fan ហ្នឹងហើយសម្រាប់ថ្ងៃនេះខ្ញុំដាក់ក្នុង YouTube តែ8នាទីហ្នឹងបានខ្ញុំគិតថាវាឲ្យ YouTube ដឹងថា account YouTube របស់ខ្ញុំហ្នឹងគឺវា active មានសកម្មភាពរាល់ថ្ងៃចឹង YouTube ឲ្យដឹងគាត់ព្យាយាមរុញទៅ fan មើលអ្នកសក់ខ្ញុំសិតហ្នឹងនេះហើយចេញ YouTube មានណាមើលមានណាគេមើលមិនជាអ្វីអរគុណចាស់បាយបាយជួបគ្នានៅវីដេអូ